ថ្ងៃនេះដែរខ្ញុំនឹងនាំបងប្អូនទៅទស្សនាពីពិធីបុណ្យចូលឆ្នាំខ្មែរយើងដែលប្រារព្ធនៅក្នុងទឹកដីសហរដ្ឋអាមេរិកយើងធ្លាប់តែទៅលេងចូលឆ្នាំនៅស្រុកខ្មែរហើយហ្នឹងខ្ញុំមកនាំបងប្អូនមកមើលចូលឆ្នាំប្រពៃណីខ្មែរយើងនៅទឹកដីសហរដ្ឋអាមេរិកម្ដងBut land muối lỗi rồi. Yeah, that's good. ហើយនេះដែរគឺជាទស្សនវិជ្ជាខ្លះៗនៃរដូវចូលឆ្នាំខ្មែរនៅទឹកដីសហរដ្ឋអាមេរិកនិយាយទៅវីដេអូខ្ញុំថតរៀងយូរដែរហើយតាំងពីថ្ងៃចូលឆ្នាំមកម្លេះហើយឥឡូវទៅតែមានពេលកាត់វីដេអូជូនបងប្អូនទាំងអស់គ្នាចូលឆ្នាំនៅទឹកដីសហរដ្ឋអាមេរិកនេះគ្រឿងខុសប្លែកពីបុណ្យនៅស្រុកខ្មែរយើងប្លែកត្រង់ថានៅស្រុកខ្មែរយើងគឺបើចំថ្ងៃ13 14គឺថ្ងៃ13 14នឹងមកត្រូវប្រារព្ធកម្មវិធីប៉ុន្តែជាក់ស្ដែងនៅក្នុងទឹកដីសហរដ្ឋអាមេរិកគឺអត់អាចប្រារព្ធតាមថ្ងៃខែចូលឆ្នាំនៅស្រុកខ្មែរយើងទេដោយសារតាបងប្អូនខ្មែរយើងពួកគាត់សុទ្ធតែរវល់ការងារទាំងអស់គ្នាអញ្ចឹងណាហើយពេលខ្លះឧទាហរណ៍ដូចថ្ងៃ13 14ថ្ងៃចូលឆ្នាំប្រពៃណីខ្មែរយើងហ្នឹងគឺពេលខ្លះអត់ចំថ្ងៃសៅរ៍អាទិត្យចំថ្ងៃច័ន្ទថ្ងៃអង្គារអញ្ចឹងណាគឺអត់ទៀងទេអញ្ចឹងហើយពិធីបុណ្យធំនៅសហរដ្ឋអាមេរិកដូចជាចូលឆ្នាំជាដើមហ្នឹងគឺត្រូវលើកមកថ្ងៃសៅរ៍អាទិត្យព្រោះថាតើតាដាក់ថ្ងៃសៅរ៍អាទិត្យអញ្ចឹងបានបងប្អូនខ្មែរយើងគាត់បានទៅចូលរួមជុំគ្នាដើម្បីប្រារព្ធកម្មវិធីចូលឆ្នាំប្រពៃណីខ្មែរយើងហើយពិធីបុណ្យដែលប្រារព្ធនៅសហរដ្ឋអាមេរិកហ្នឹងគឺសម្បូរបែបខ្លាំងណាស់បងប្អូនជាពិសេសគឺរបស់ញ៉ាំហ្នឹងហ្មងមានគ្រប់សពដូចនៅស្រុកខ្មែរយើងអញ្ចឹងហើយក៏ជាឱកាសមួយដែលបងប្អូនខ្មែរយើងគាត់មានពេលសម្រាកពីការងារហើយមកជួបជុំបងប្អូននៅក្នុងថ្ងៃពិធីបុណ្យចូលឆ្នាំខ្មែរនេះផងដែរហើយបើនិយាយពីម្ហូបវិញគឺសម្បូរបែបណាបងប្អូនមានតាំងពីកាឡាននំខ្មែរយើងដូចជានំគមនំសោមនំចេកនំផ្លែអាយបុកល្ហុងនិយាយរួមទៅគឺមានគ្រប់សពហ្មងហើយនិយាយពីរសជាតិវិញគឺសុទ្ធតែឆ្ងាញ់ដោយសារតែជាស្នាដៃរបស់បងប្អូនខ្មែរយើងគាត់ធ្វើហើយឲ្យតែមានពិធីបុណ្យធំធ្វើនៅវត្តអញ្ចឹងគឺអត់ខ្វះបងប្អូនខ្មែរយើងទៅចូលរួមហើយទៅជួយ support ទៅជួយទិញបងប្អូនខ្មែរយើងអញ្ចឹងណាពួកអីមានតែពិធីបុណ្យចូលឆ្នាំធំអញ្ចឹងឯងទៅយើងមានឱកាសបានញ៉ាំម្ហូបខ្មែរយើងនំខ្មែរយើងសម្បូរបែបអញ្ចឹងណាហើយបងប្អូនខ្មែរយើងនៅទឹកដីសហរដ្ឋអាមេរិកហ្នឹងគឺពួកគាត់រស់រាយហើយនឹងរាក់ទាក់ខ្លាំងមែនតើដោយសារតែថ្ងៃនេះដែរក៏ជាថ្ងៃដែលបងប្អូនខ្មែរយើងបានសម្រាកពីការងារហើយបានជួបជុំមិត្តភ័ក្តិបងប្អូនពួកអីសុទ្ធតែរវល់ការងាររៀងខ្លួនដូចបងប្អូនឃើញរូបភាពទស្សនវិជ្ជានៅក្នុងវីដេអូជាក់ស្ដែងអញ្ចឹងគឺថាបងប្អូនខ្មែរយើងគឺពួកគាត់មានទឹកមុខស្រស់បោះរីករាយខ្លាំងមែនតើហើយមុនពេលដែលខ្ញុំចេញមកខ្ញុំគិតថាប្រហែលជាអត់សុបាយទេប្រហែលជាអត់មានអីញ៉ាំទេព្រោះគិតថាបងប្អូនខ្មែរយើងពួកគាត់សិតតែរវល់គ្រប់គ្នាអញ្ចឹងហើយក៏គិតថាប្រហែលជាម្ដងអត់មានមនុស្សទេប៉ុន្តែជាក់ស្ដែងម្ដងដោយបងប្អូនឃើញក្នុងវីដេអូអញ្ចឹងគឺមានបងប្អូនខ្មែរយើងចូលរួមច្រើនខ្លាំងមែនតើហើយខ្ញុំក៏សប្បាយរីករាយខ្លាំងណាស់ដែរដោយសារតែបានភ្លក់រសជាតិម្ហូបហើយនឹងនំស្នាដៃបងប្អូនខ្មែរយើងហើយក៏ចង់ឲ្យមានកម្មវិធីបុណ្យធំដូចជាចូលឆ្នាំហើយនឹងភ្ជុំបិណ្ឌ
ឆាប់ពួកអីបានភ្លក់នំហើយនឹងញ៉ាំម្ហូបបងប្អូនខ្មែរយើងពួកអីមានតែពិធីបុណ្យធំអញ្ចឹងឯងបានញ៉ាំម្ហូបខ្មែរយើងសម្បូរបែបប៉ុន្តែជាក់ស្ដែងមកដល់គឺឃើញបងប្អូនយើងគាត់ចូលរួមច្រើនខ្លាំងមែនទែនហើយខ្ញុំពិតជារីករាយខ្លាំងមែនទែនដែលបានឃើញទស្សនភាពបងប្អូនខ្មែរយើងដែលគាត់ប្រពកម្មវិធីបុណ្យប្រពៃណីជាតិខ្មែរយើងបានឡើងខ្ជាប់ខ្ជួនទោះបីជាបងប្អូនខ្មែរយើងគាត់រវល់ការងារជាប្រចាំក៏ដោយប៉ុន្តែពួកគាត់នៅតែឆ្លៀតហើយនឹងមកចូលរួមប្រពៃនឹងលើកដង្កើងបុណ្យប្រពៃណីជាតិខ្មែរយើងហើយវីដេអូរបស់នេះខ្ញុំក៏មានធំប៉ុណ្ណឹងដែរអរគុណបងប្អូនដែលតាមដានទស្សនាហើយនេះខ្ញុំសូមអធិស្ឋានពីចម្ងាយផងបើសិនជាការបកស្រាយរបស់នេះខ្ញុំមានចន្លោះខ្វះខាតអរគុណបងប្អូនជំរាបលា